សួស្តីបងប្អូនបងប្អូនបង្ហាញជូនបងប្អូនពាក់ព័ន្ធទៅលើឡានយីឌុបណាមានយីឌុប2គ្រឿងហើយនិងបែន2គ្រឿងបងប្អូននេះតោះឥឡូវយើងមើលកលឹងជុំវិញលេខលេខទៅដោយសារតែប្រភេទនេះមកទឹកសុកគេបងប្អូនមកទឹកស្បិតពួនណាហើយយើងមាននេះខ្ញុំថតនៅក្នុងស្តុកនេះណាបងប្អូនអាចមកធ្វើការតេស្តបានមកធ្វើតេស្តបានណាបងប្អូនអាចមកតេស្តបានមកតេស្តបានមកឆ្លាញ់បងប្អូននេះបងប្អូនមើលបាត់ខាងក្រៅបងប្អូនអូញាក់បងប្អូនណាអែមបងប្អូនអែមអែមហួសសម្រាប់បងប្អូនចង់បានឆ្នាំខ្ពស់ខ្ពស់បងប្អូនបងប្អូនចង់បានព័ត៌មានល្អិតឬក៏រូបភាពលម្អិតអាចតាក់ទងបានណាតាម Telegram បងប្អូនតាម Telegram នេះបងប្អូនបែន Hino 700បែនកង់10ណាបងប្អូនអាចច្រឡំបងប្អូនត្រូវហើយកង់10បងប្អូនច្រឡំច្រឡំកង់10ត្រូវហើយត្រូវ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 កង់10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 OK។